substain ព្រះអង្គពិភពព្រះអង្គជាព្រះជាព្រះដែលពោពេញទៅដោយសេចក្តីស្រឡាញ់ព្រះអង្គជាព្រះបរិសុទ្ធនៅក្នុងព្រះកម្ពីបានចែងថានៅក្នុងព្រះអង្គគ្មានកន្លែងណាមួយដែលទាស់ខុសព្រះអង្គជាព្រះដ៏ល្អអត់ខុសហើយព្រះអង្គចង់បង្ហាញភាពល្អអត់ខុសនោះទៅកាន់លោកអ្នកបងប្អូនហើយនិងខ្ញុំ តាមរយៈសេចក្តីស្រឡាញ់របស់ព្រះអង្គផ្ទាល់វាស្ថិតនៅក្នុងមេរៀនខ្សែដែលនិយាយអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ហើយដែលជាសេចក្តីស្រឡាញ់ដែលព្រះអង្គគប្បីប្រហារតេយឲ្យប្រជារាជរបស់ព្រះអង្គបានទទួលហើយសម្ដែងសេចក្តីស្រឡាញ់នោះទៅកាន់អ្នកដទៃផ្សេងទៀតផងដែរព្រះអង្គគប្បីប្រហារតេយនាំព្រះរាជរបស់ព្រះអង្គមកដល់ផែនដីនេះ ហើយកិច្ចការមួយដែលព្រះអង្គចង់នាំមកនៅក្នុងផែនរាជរបស់ព្រះអង្គនោះគឺសេចក្តីស្រឡាញ់ពីព្រោះសេចក្តីស្រឡាញ់នាំមកនៅសាមគ្គីភាពពីព្រោះសេចក្តីស្រឡាញ់នាំមកនៅការភាពសាងសង់ការចូលរួមជ្រុំជ្រែងការជួយគ្នាទៅវិញទៅមកសេចក្តីស្រឡាញ់នាំឲ្យមនុស្សពីរនាក់ឬមនុស្សមួយក្រុមឬមនុស្សនៅជុំវិញផែនដីទាំងមូល អាចទទួលសេចក្តីសុខផ្សេងផ្សានបានសេចក្តីស្រឡាញ់គឺជាចម្លាយនៅក្នុងមនុស្សជាតិសេចក្តីស្រឡាញ់គឺជាចម្លាយដែលលោកអ្នកបងប្អូនទាំងគ្នាត្រូវការនៅក្នុងមួយក្រេនថូសចំពុកទី13ខទី14បានចែងអំពីលក្ខណៈសម្បត្តិនៃសេចក្តីស្រឡាញ់អ្នកមានចិត្តស្រឡាញ់តែកអត់ភមុតជួយធរៈគេ ហើយមិនចេះឈ្នាននេះគេទេអ្នកមានចិត្តស្រឡាញ់ມັນវាយរឹកខ្ពស់ມັນអួតបំផោងឡើយអ្នកមានចិត្តស្រឡាញ់ມັນប្រព្រឹត្តអំពើថោកទាបມັນស្វែងរកប្រយោជន៍ផ្ដោតខ្លួនມັນមួម៉ៅມັນចង់គំនុំມັນអបអរនឹងអំពើទុច្ចរិតទេតែរិះរាយនឹងសេចក្តីពិតវិញអ្នកមានចិត្តស្រឡាញ់អត់អោនឲ្យទាំងអស់ជាទាំងអស់សង្ឃឹមទាំងអស់ឲ្យទ្រាំទ្រទាំងអស់ ការពី២៣សប្តាហ៍មុនយើងបានសិក្សាជាមួយគ្នាអំពីលក្ខណៈនៃសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់តែងតែអត់ທំត់សេចក្តីស្រឡាញ់តែងតែជួយធូររៈគេដូច្នេះប្រសិនបើអស់លោកបងប្អូនចង់តាមដានទៅមើលមេរៀននោះវិញអស់លោកបងប្អូនអាចចូលទៅតាមគេហទំព័រ Facebook របស់ក្រមចរុំជីវិតថ្មីឬក៏តាមរយៈប៉ោះ Channel របស់ក្រមចរុំជីវិតថ្មីនៅលើគេហទំព័រ YouTube តតតែម្ដងបានផងដែរនៅសប្តាហ៍នេះខ្ញុំចង់ចែករំលែកជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នានូវលក្ខណៈសម្បត្តិ3 ដែលក្នុងអត្ថបទក៏ពីនេះបានចែងថាអ្នកមានចិត្តស្រឡាញ់មិនឈ្នាននេះគេទេមិនវារ្កពោះហើយមិនអួតបំផោអេមែនត្រៀមហើយនៅដូច្នេះសូមកレកមើលទៅកាន់អ្នកចិត្តខាងលោកអ្នកបងប្អូនហើយ high five គាត់មួយហើយប្រាប់គាត់ថាខ្ញុំត្រៀមទទួលយកព្រះបន្ទូលរបស់ព្រះអង្គនៅថ្ងៃនេះអេមែនខ្ញុំចង់ចាប់ដើមមើលនៅចំណុចទី1ដែលនិយាយថាអ្នកមានចិត្តស្រឡាញ់មិនចេះឈ្នាននេះ ខ្ញុំចង់មើលន័យយមន័យពាក្យឈ្នានេះនេះហ្នឹងតិចពាក្យនេះមានន័យជាកិរិយាស័ព្ទមានន័យថាច្រណែនឬជាកាត់លៀបកាត់ប្រយោជន៍គេកាត់លៀបនេះគឺមានន័យថាគេកំពុងតែមានលៀបយើងទៅកាត់លៀបគេចោលតែម្ដងគេកំពុងតែបានទទួលផលប្រយោជន៍យើងទៅកាត់ផលប្រយោជន៍គេយកតែម្ដងធនៈពាក្យឈ្នាមិនមានន័យថាអំពើច្រណែន ចិត្តរិស្សាឬកាត់លៀបកាត់ប្រយោជន៍គេឈ្នៀននេះគឺជាអំពើទុច្ចរិតដូច្នេះឈ្នៀននេះនេះគឺបង្កប់នៅអត្តន័យនៃភៀបរិស្សាចិត្តរិស្សាឬមួយក៏ចិត្តមួយដែលចរណែនមិនមែនគ្រាន់តែចរណែនធម្មតាចរណែនបូកជាមួយនឹងសកម្មភាពដោយចិត្តរិស្សាដោយពងពងកាត់លៀបកាត់ប្រយោជន៍របស់អ្នកដតីផ្សេងទៀតផងដែរចិត្តចរណែនឬក៏ចិត្តឈ្នៀននេះនេះ มันបានផ្ដល់ផលប្រយោជន៍អ្វីទាំងអស់មកដល់មនុស្សប៉ុន្តែផ្ទុយទៅវិញការដែលយើងរស់នៅពុះពេញទៅដោយចិត្តឈ្នាននេះនឹងរញចានប្រយោជន៍នានាចិញ្ចឹមពីជីវិតរបស់យើងតាល់ហើយនឹងអ្នកដែលយើងរញចាននោះផ្ទាល់ផងដែរឬយើងនិយាយមួយម៉ាត់ឲ្យខ្លីចិត្តចរណែនឈ្នាននេះនឹងតែងតែរញចានផលប្រយោជន៍នានានាំមកនូវការបាត់បង់ផ្សេងៗដែលមានគុណទំលៃល្អៗ ចេញពីជីវិតរបស់យើងវិញនៅក្នុងសភកិច្ចការជំពូកទី7ខទី9បានចែងថាពួកបព្វកបរស់មានចិត្តចរណែនគ្នានេះនឹងលោកយូសាបក៏លួចលោកឲ្យគេនាំយកទៅធ្វើជាខ្ញុំបម្រើនៅស្រុកអេស៊ីបមនុស្សដែលមានចិត្តចរណែនគ្នានេះបានរញច្រានមនុស្សដ៏ជាទីស្រឡាញ់របស់ខ្លួន ឲ្យធ្លាក់តើធ្វើជាខ្ញុំបម្រើនៅក្នុងប្រទេសផ្សេងទៀតពេលណាដែលយើងចាប់ដើមមានចិត្តចំណែនខ្ញុំចង់អោះលោកបងប្អូនកាត់កត់សង្កលអវ័យមួយនៅក្នុងចម្រៅឌួងចិត្តរបស់យើងអោះលោកបងប្អូនដែលឃើញក្មែងក្មែងលេងលេងអារបស់លេងជុំគ្នាពេលដែលក្មែងក្មែងពួកគេលេងរបស់លេងជុំគ្នាបើដាក់ក្មែងមួយគាត់មានតកកតាមួយឬក៏គាត់មានឡានជေါ်មួយស្បតាក្មែងម្នាក់ផ្សេងទៀតគាត់មានអានឹងដូចគ្នាដែរភាកច្រើន ខ្មែងៗឬក៏យើងហៅថាលក្ខណៈមួយរបស់មនុស្សជាតិហើយខ្ញុំក៏មានហើយខ្ញុំជឿជាក់ថាអស់លោកអ្នកបងប្អូនដែលកំពុងតែចូលរួមជាមួយយើងក៏មានដែរប្រសិនបើយើងសារភាពតាមត្រង់ពេលដែលយើងនៅខ្មែងដល់ឡាយពេលដែលខ្មែងៗចាប់ផ្ដើមឃើញមានរបស់លេងផ្សេងៗទៀតទោះបីជារបស់លេងហ្នឹងមានច្រើនយ៉ាងណាក៏ដោយពេលខ្លះខ្មែងមួយចំនួននឹងទៅតដាម្ពីខ្មែងផ្សេងទៀតដែលកំពុងតែមានដែរទោះបីជាពេលខ្លះគាត់មានច្រើនក៏ដោយគាត់នៅតដាគេទៀត នេះជាលក្ខណៈយើងហៅថាចរណៃឈាននេះហើយលោកបងប្អូនមួយចំនួនប្រហែលជាយល់ថាឥឡូវលោកគ្រូខ្ញុំលែងមានហើយពីព្រោះខ្ញុំពេញវ័យហើយខ្ញុំអាចដូចកូនក្មេងទៀតទេប៉ះខ្ញុំចង់អោះលោកបងប្អូនទាំងអស់គ្នាបានកាត់សម្គាល់អវ័យមួយយ៉ាងនៅក្នុងចម្រូវចិត្តរបស់យើងនៅពេលដែលយើងមើលទៅហើយយើងឃើញអ្នកដតីផ្សេងទៀតមានរបោះមួយដែលប្រ사យើងយើងឬក៏របោះនឹងដូចយើងបណ្ដៃគ្រាន់បើជាង តើយើងមានចិត្តយ៉ាងម៉េចនៅក្នុងជំរឿនដួងចិត្តរបស់យើងបើយើងសារភាពឲ្យត្រង់បើយើងអត់ប្រយ័ត្នចិត្តចំណែនចិត្តឈ្នះឈ្នះនេះនឹងចាប់ផ្ដើមខាត់មានហើយធ្វើម៉េចបានដឹងថាមានគឺនៅពេលដែលយើងចាប់ផ្ដើមឃើញគេមានហើយយើងមានអារម្មណ៍ថាឈឺចាប់តិចនៅពេលដែលយើងឃើញគេមានអីមួយដែលល្អមានអ្វីមួយដែលយើងអត់មានឬមានអ្វីមួយដែលគេមានតែគ្រាន់បើជាងយើងប្រសាឡាងប្រសាជាងរបស់យើងយើងមានចិត្តមួយមានកូនចិត្តមួយនៃคําឈឺចាប់ តះហេតុអីបានខ្ញុំមានប៉ុណ្្នឹងខ្ញុំចង់ធ្វើម៉េចឲ្យបានខាន់បាសជាងអ្នកនេះខ្ញុំចង់ប្រាប់អស់លោកបងប្អូនអោកនេះថាចូលប្រយ័ត្ននៅដួងចិត្តប្រភេទនេះបើហើយជាយើងឃើញមានគេមានស្អក់ស្អាតជាងយើងព្រោះស្អក់គេស្លូតហើយស្អក់យើងរួយអ្នកខ្លះថែមទាំងកញាញ់ថែមទៀតផងហើយយើងចាប់ផ្ដើមថាខ្ញុំចង់បានអ្នឹងដែរខ្ញុំចង់ប្រាប់អស់លោកបងប្អូនទាំងអស់គ្នាមួយព្រះអង្គប្រទានអស់លោកបងប្អូនទាំងអស់គ្នាមាននូវអវ័យដែលជាលក្ខណៈ ភ ীপ ខុសផ្លែកដែលព្រះអង្គគប្បីហឫទ័យដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនចិត្តចំណែនឈ្នាននេះនេះមិនមែនមានតែទៅលើទ្រព្យសម្បត្តិប៉ុន្តែចិត្តចំណែនឈ្នាននេះនេះមានទៅលើគ្រប់បែបយ៉ាងទាំងអស់អ្វីអ្វីដែលនៅជុំវិញជីវិតរបស់យើងมันថាទ្រព្យសម្បត្តិมันថាលក្ខណៈសម្បត្តិផ្សេងផ្សេងมันថាស្រស់มันថាធនធានផ្សេងផ្សេងទៀតប្រសិនបើយើងអត់ប្រយ័ត្នហើយយើងការពារនៅជម្រៅดวงចិត្តរបស់យើង យើងអាចមានលក្ខណៈមួយដែលចំណែនឲ្យដែលយើងអាចចាប់ផ្ដើមនាំមកនៅការឈាននេះនៅក្នុងសភកិច្ចការចំពូកទី17ខទី5នៅក្នុងខទី1បានប្រាប់ថាលោកបូលនិងលោកស៊ីឡាសបានធ្វើដំណើរទៅកាន់ទីក្រុង2មុនពេលដែលគាត់ធ្វើដំណើរទៅដល់ទីក្រុងអឺថេសាឡូនីកហើយនៅពេលដែលគាត់បានធ្វើដំណើរទៅដល់ទីក្រុងទាំងពីរនោះគាត់បានជុលតាមសាលាប្រជុំដូចធម្មតា គាត់បានចែកចាយអំពីដំណឹងល្អអំពីការសង្គ្រោះដែលព្រះគ្រីស្ទបានយាងមកឲ្យបានរំដោះមនុស្សឲ្យរួចផុតពីអំពើបាបគេចាប់ដើមខឹងនឹងលោកប៉ូលមានមនុស្សមួយចំនួនគេទទួលយកដោយអំណរមានសាសដីមួយចំនួនទៀតក៏សប្បាយចិត្តដើម្បីលືក្នុងការដែលឮដំណឹងល្អមួយនេះក៏មានដែរមានពួកសាសយូដាមួយចំនួនដែលមិនព្រមជឿគេមានចិត្តឈ្នាននេះក៏នាំយកមនុស្ស piel អាណាតាខ្លះមករួចប្រមូល បានមនុស្សយ៉ាងសន្តិគទៅបង្កើតភាពវឹកវរនៅក្នុងក្រុងហើយនាំគ្នាទៅឡោមពတ်ផ្ទះលោកយ៉ាសុនរកចាប់លោកពូលលោកស៊ីឡាស់ហើយនាំចេញមកឯបੰដាជនលោកយ៉ាសុនដែលជាម្ចាស់ផ្ទះដែលក្រាន់តែតទួលមនុស្សពីរអ្នកដែលគ្រប់កខខ្លាចផងដែលនំដំណឹងល្អប៉ុន្តែដោយសារមានជនជាតិយូដាមួយចំនួនដែលចំណែនឈ្នាននេះជាមួយនឹងពួកតាំងពីរ ជាយាមនាំគ្នាឡោមព័ទ្ធផ្ទះរបស់គាត់ហើយចាប់ជាយាមចាប់អ្នកតាំងពីនោះយកទៅឲ្យបណ្ដាជននៅពេលមនុស្សមានចិត្តច្នៃប្រាណនេះមនុស្សបានផលិតកិត្តអំពីអ្វីមួយចំនួនដែលព្រះជាម្ចាស់គប្បីប្រហារតីធ្វើនៅក្នុងជីវិតអ្នកដែលខ្លួនកំពុងតែច្នៃណជាមួយនោះនៅពេលដែលមនុស្សមានភាពច្នៃណនេះមនុស្សអាចចាប់ផ្ដើមធ្វើសកម្មភាពផ្សេងៗ មនុស្សអាចនឹងចំណាយថវិកាផ្សេងៗចំណាយទៅលើអ្វីដែលมันចាំបាច់ដើម្បីយកទៅពងឧតយកទៅបញ្ឆាយមនុស្សដែលខ្លួនអត់ស្គាល់ថាខ្លួនក្រណើបើថាខ្លួនបផ្សាយជាងហើយធ្លាក់ចូលទៅក្នុងអន្ទាក់នៃការចាយវាយច្រើនពេកទៀតអ្នកខ្លះมันតែមាន thon ធានផងសោកចិត្តខ្ជិីបិគេដើម្បីពងឧតមនុស្សដែលខ្លួនអត់ស្គាល់ថែមទៀត នៅពេលដែលយើងមានចិត្តច្នៃន្នឈ្នាននេះឈ្នាននេះគឺជាចៅដែលលួច thon ធាននៅក្នុងជីវិតរបស់យើងចិត្តចរណែនឈ្នាននេះក៏ជាចៅលួចទំអ្នកទំនងចេញពីមនុស្សសំខាន់សំខាន់ដែលព្រះគោប្រហើរតេជដាក់នៅចំវិញជីវិតរបស់យើងដើម្បីយើងធ្វើដំណើររួមគ្នាកសាងព្រះរាជរបស់ព្រះជាម្ចាស់ចិត្តចរណែនឈ្នាននេះ នឹងបំផាញអវយវ័យដែលព្រះជាម្ចាស់ដាក់នៅចំពោះមុខយើងដើម្បីឲ្យយើងអាចទទួលផលប្រយោជន៍ដើម្បីឲ្យយើងអាចរៀនសូត្របានដើម្បីយើងអាចទទួលបានដើម្បីបំពេញមុខងារដែលព្រះជាម្ចាស់ក៏ប្រហារតីក្នុងអត្ថបទក៏ពីក៏បានប្រាប់ទៀតថាអ្នកដែលមានចិត្តស្រឡាញ់ມັນវីរៈខ្ពស់มันអួតបំផោងឡើយពាក្យរឹកមានន័យថាមយិទ្ធកិរិយាឬអកការៈ អិរិយាបែបបាត់ឬក៏សម្ដាប់ធ្នាប់រឹកនេះគឺមានន័យថាជាកាយវិការមួយរឹកពីមួយអិរិយាប័តមួយហើយអិរិយាប័តនេះវាអាចមានអិរិយាប័តអាក្រក់ឬក៏អិរិយាប័តល្អប៉ុន្តែអ្នកដែលវារឹកខ្ពស់មានន័យថាប្រសិនបើខ្ញុំនៅក្បែរនារីម្នាក់ខ្ញុំលើកខ្លួនខ្ញុំឲ្យបានខ្ពស់ឡើងឲ្យទម្លាក់គេចុះអានឹងគឺជាអត្តន័យនៅអ្នកដែលវារឹកខ្ពស់ជាលក្ខណៈមនុស្សដែលមាន ភាពអួតបំផោងចង់ធ្វើយ៉ាងម៉េចឲ្យខ្លួនមើលទៅធំជាងធៀបពិតធំជាងស្ថានភាពដែលចាក់ស្ដែងមើលទៅហាក់ដូចជាក្រាន់បើជាងអ្នកដែលនៅក្បែរខ្លួនពីព្រោះក្នុងជីវិតរបស់គាត់ពុះពេញទៅដោយភាពអសន្តិសុខនៅក្នុងភាសាក្រិចពាក្យអួតបំផោងកន្លែងនេះនៅក្នុងព្រះកម្ពីសញ្ញានថ្មីទាំងមូលប្រើប្រាស់តែ7ដងប៉ុណ្ណោះ ហើយនៅក្នុងចំណោម7ដងនោះ6ដងត្រូវបានប្រើប្រាស់នៅក្នុងសភុ1កូរិនថូសអស់លោកបងប្អូនអោកនេះសភុ1កូរិនថូសជាសភុមួយដែលប្រាក់កម្ពីបានចែកអំពីសេចក្តីស្រឡាញ់ជាអត្ថបទកម្ពីមួយដែលយើងឮច្រើនជាងគេបំផុតມັນថាការនៅក្នុងអធិបាយនៅក្នុងក្រុមជំនុំມັນថានៅក្នុងពិធីមង្គលការយើងតែងតែឮអត្ថបទកម្ពីនេះហេតុអ្វីបានជាលោកប៉ូលបានចែកចាយពាក្យនេះឬក៏បានប្រើប្រាស់ពាក្យនេះ ចរើនម្លេះនៅក្នុងទីក្រុង Corinthos ពីព្រោះមនុស្សដែលរស់នៅក្នុងទីក្រុង Corinthos ខ្វះសេចក្តីស្រឡាញ់ហើយលោកពោបានប្រាប់គេថារបៀបមួយដែលយើងរស់នៅដោយពពពេញទៅដោយសេចក្តីស្រឡាញ់កុំឲ្យយើងមានអ umnut ពីព្រោះអ umnut ធ្វើឲ្យយើងបាត់បង់អវ័យដែលជាស្នាមព្រះហោះដែលព្រះអង្គបានដាក់នៅក្នុងជីវិតអ្នកដតីផ្សេងទៀត អំណួតក៏អាចមានឱកាសលួចយើងជិញពីដំណើរដែលព្រះជាម្ចាស់នាំយើងឲ្យទៅកាន់ដែរអំណួតអាចរញច្រានយើងឲ្យចេញពីមនុស្សដែលព្រះអង្គដាក់មកដើម្បីកសាងជីវិតរបស់យើងមនុស្សដែលមានអំណួតនិយាយថាខ្ញុំអត់ត្រូវការការកែតម្រូវពីអ្នកតន្ត្រីផ្សេងទៀតមនុស្សដែលមានអំណួតនិយាយថាខ្ញុំអត់ត្រូវការពឹងពាក់ជំនួយពីអ្នកតន្ត្រីផ្សេងទៀតដែលគណៈពេទ្យធិបត យើងម្នាក់ៗត្រូវការគ្នាទៅវិញទៅមកយើងម្នាក់ៗអត់ដែលមានដំណាម្នាក់ជាច្រើនគ្រាប់ដប់ឬក៏មានគ្រប់ទាំងអវយវ័យទាំងអស់ពីព្រោះព្រះអម្ចាស់បកកាមនុស្សលោកមកឲ្យមនុស្សលោករស់នៅជាក្រុមដើម្បីនាំព្រះរាជរបស់ព្រះអម្ចាស់បានមកដល់នៅក្នុងសភូមួយក្រេនថូចម្ពោះទី4ខោទី18និងខោទី19បានចែងថាអ្នកខ្លះអ្នកស្ម័ណថាខ្ញុំមិនមករកបងប្អូនទេគេក៏នាំគ្នាអួតបំផោង ប្រស pues ័នបាព្រះអមចាសសប្រហារ uh តីខ្ញុ uh ំនឹង uh រំលងបងប្អូនក្នុងពេលឆាប់ឆាប់ពេលនោះខ្ញុំមុខជាឃើញកិច្ចការដែលអ្នកអួតទាំងនោះប្រព្រឹត្តដោយផ្ទាល់នឹងគ្នាតែម្ដងគឺមិនត្រឹមតែលឺពីសម្តីរបស់គេនិយាយបំណងនោះទេសេចក្តីអ umnuot ការវេរៈក្ពស់វានឹងបញ្បង្ហាញពីអិរិយាមិយិតឬក៏អកัปកិរិយា ទៅកាន់អស់អ្នកដែលនៅជុំវិញយើងទាំងអស់នៅក្នុងអ ઠવા តកូពីនេះបានប្រាប់ថាមានគេប្រាប់លោកប៉ូលជាច្រើនអ្នកថាមានមនុស្សមួយចំនួនមានអ umnut ហើយលោកប៉ូលក៏ថាប្រសិនបើខ្ញុំទៅផ្ទាល់ខ្ញុំនឹងឃើញមនុស្សដែលអួតទាំងអស់នោះដោយភ្នែកផ្ទាល់មិនចាំបាច់ឮគេថាអស់លោកបងប្អូននឹងឯងអ umnut យើងក៏អាចលាក់នៅក្នុងជីវិតរបស់យើងបាននៅពេលដែលយើងសងដែងមកនៅខាងក្រៅហើយយើងរំពឹងថាអ្នកដតីអត់ឃើញទេប៉ុន្តែផ្ទុយទៅវិញនៅពេលដែលយើងមានសេចក្តីអនុនុតនៅក្នុងជីវិតរបស់យើងហើយអាកាប់អកេដីយ៉ានៃភ ীপ អនុនុតនេះចាប់ផ្ដើមសងដែងចេញមកខាងក្រៅក្នុងព្រះអង្គពីបានចែងថាអ្នកដតីផ្សេងទៀតនឹងឃើញអ្នកដតីផ្សេងទៀតនឹងទទួលស្គាល់អ្នកដតីផ្សេងទៀតគេនឹងដឹងយ៉ាងច្បាស់អំពីលក្ខណៈ ឬក៏អកัปកិយានៃសេចក្តីអ umnuot ដែលមាននៅក្នុងជីវិតរបស់យើងព្រះអង្គគបប្រហារតីបង្រៀនទៅកាន់គ្រឹះបរិស័ទក្នុងទីក្រុង Corinthus តាមរយៈលោក Paul ឲ្យគេចេះរួបរวมគ្នាដោយសេចក្តីស្រឡាញ់វិញអ umnuot ជាអ្វីមួយដែលរញច្រានមនុស្សចេញប៉ុន្តែសេចក្តីស្រឡាញ់គឺជាអ្វីមួយដែលដែលរួបរวมមនុស្សឲ្យចូលគ្នាសេចក្តីស្រឡាញ់នឹងអស់ទាញមនុស្សឲ្យចងចិត្តជាមួយនឹងគ្នា នៅក្នុងមួយក랜ថុសដដែលចំពុកទី8ខ័ណ្ឌទី1បានចែងថាការចេះដឹងរំលែងនាំឲ្យអួតបំផោងរីអៃសិក្ដីស្រឡាញ់តែងតែជួយកសាងសិក្ដីស្រឡាញ់តែងតែកសាងសិក្ដីស្រឡាញ់តែងតែបង្រួបបង្រួមតែអ umnuot បំបែកចេញខ្ញុំចង់អើកលោកបងប្អូនពិចារណាមើលតើព្រះអង្គគាត់ប្រហារតេយដាក់មនុស្សណាស់ខ្លះនៅជុំវិញជីវិតលោកអ្នកបងប្អូនទាំងអស់គ្នា ព្រះអង្គក៏ប្រហារតីប្រើប្រាស់លោកអ្នកបងប្អូនឲ្យអ្នកខ្ញុំចូលរួមនៅក្នុងការកសាងជីវិតអ្នកដតីប៉ុន្តែពេលខ្លះព្រះអង្គក៏ដាក់អ្នកដតីផ្សេងទៀតនៅជុំវិញជីវិតរបស់យើងដើម្បីចូលរួមកសាងផ្នែកមួយចំនួននៃជីវិតរបស់យើងដែរពីព្រោះសិក្ដីស្រឡាញ់និងជួយកសាងគ្នាទៅវិញទៅមកព្រះសុគ្រីស្ទព្រះអង្គមិនមានព្រះបន្ទូលថាក្នុងចំណោមអ្នករាល់គ្នាបើអ្នកណាចង់ធ្វើធម៌អ្នកនោះត្រូវតែបម្រើអ្នកដឹកនាំ ដែលពុះពេញទៅដោយសេចក្តីស្រឡាញ់ជាអ្នកដឹកនាំដែលមានសន្តិសុខនៅក្នុងជីវិតរបស់ខ្លួនខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនដែលជាមេគ្រួសារលោកអ្នកបងប្អូនដែលជាប្រធានក្រុមហ៊ុនលោកអ្នកបងប្អូនដែលប្រហែលជាប្រធាននយោបាយឋានឬប្រធានកាយវិឡ័យលោកអ្នកបងប្អូនដែលជាអ្នកដឹកនាំក្នុងព្រះកម្ពីបានចែងថានៅពេលដែលយើងស្រឡាញ់អ្នកដទៃដោយតាមលក្ខការដែលយើងបម្រើគេការតាមលក្ខការដែលយើងជួយគេឲ្យបានរីកចម្រើនឡើង វិញទៅដល់សក្តានុពលរបស់ពួកគេដោយព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានជួយពួកសាវករបស់ព្រះអង្គបានរីកចម្រើនឡើងហើយខ្ល้ายទៅជាអ្នកដឹកនាំដ៏មានអត្តពលក្នុងព្រះគម្ពីរបានចែកថានោះគឺជាអ្នកដឹកនាំដ៏ជាទីគោរពនោះជាអ្នកដឹកនាំដ៏ជាទីស្រឡាញ់លោកចន மேக் សវែលដែលជាអ្នកបង្រៀនខាងផ្នែកភាពជាអ្នកដឹកនាំដែលមានឈ្មោះល្បីទូទាំងពិភពលោកលោកបានបង្រៀនថាអ្នកដឹកនាំដ៏មានអត្តពលគឺជាអ្នកដឹកនាំដែលកសាងអ្នកដែលដើរតាម អ្នកដឹកនាំដែលមានអត្តពលគឺជាមនុស្សដែលបណ្តុះបណ្ដាលជាមនុស្សដែលដាក់គុណទំលៃឬយើងហៅថាដាក់តម្លៃបានន័យថាយើងយើងបណ្ដុះបណ្ដាលគេឲ្យគេក្លាយជាមនុស្សដែលមានតម្លៃមានជំនេះដឹងមានជំនាញកាន់តែខ្លាំងជាងមុនទៅទៀតព្រះអង្គប្រហារត َيْ ឲ្យពួកសិស្សរបស់ព្រះអង្គຮູ້នៅដោយជួយគ្នាទៅវិញទៅមកដាក់គុណតម្លៃនោះទៅគ្នាទៅវិញទៅមក ដោយជាវាងការដែលយើងស្នៀននេះគ្នាទៅវិញទៅមករសនៅដោយវេរៈខ្ពស់ឬរសនៅដោយពុពេញទៅដោយអំណួតបងកបតើយើងកសាងគ្នាទៅវិញទៅមកដោយចិត្តទន់ភ្លន់ដោយភាពសុភាពរៀបសារនៅក្នុងមួយពេត្រុសចម្ពុះ3ខល្អទី8បានចែងថានៅទីបញ្ចប់ត្រូវមានចិត្តគំនិតតែមួយនិងរួមសក្កតុកជាមួយគ្នាសូមស្តាប់ត្រូវ មានចិត្តស្រឡាញ់គ្នាទៅវិញទៅមកដោយបងប្អូនបង្កើតមានចិត្តអណិទ្ធមេត្តានិងសុភាពអ្នកដែលមានចិត្តស្រឡាញ់អណិទ្ធមេត្តាគ្នាទៅវិញទៅមកស្រឡាញ់គ្នាដោយបងប្អូនហើយមានចិត្តសុភាពអ្នកដែលមានរឹកអ្នកដែលវាយរឹកខ្ពស់អ្នកដែលមានអ umnut តែងតែបន្តៀបអ្នកដតីឲ្យនៅខាងក្រៅខ្លួន ហើយប្រព្រឹត្តតកាន់ពួកគេដោយមិនសមរម្យព្រះអង្គក៏ប្រហារតទេយើងនោះដឲ្យសេចក្តីស្រឡាញ់ដល់ឲ្យយើងប្រព្រឹត្តចំពោះគ្នាទៅវិញទៅមកដោយចិត្តសុភាពអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាសូមសុភាពដាក់ខ្ញុំផងនៅក្នុងប្រង្គំពីរមានក្រុមមួយដែលមានគ្រាមួយលោកប៉ូត្រូវបានគេចាប់នៅក្នុងសភកិច្ចការចំពุกទី26ខតី24បានចែងថាការលោកប៉ូកំពុងមានប្រសាទការពៀកខ្លួនលោកពេស្ទុស ក៏បន្លឺសំឡេងយ៉ាងខ្លាំងខ្លាំងថាពោលនាក់វងវិញស្មារតីឲ្យគឺអ្នករៀនសុតច្រើនពេកបានទៅជាត្រឡប់ទៅជាវងវិញស្មារតីយ៉ាងដូចនេះបុរស់ដែលមានអំណាចម្នាក់នេះពេលដែលលោកពោក៏កំពុងតែឆ្លើយតបនៅចំពោះមុខស្ដាច់ស្រាប់តែគាត់ឆ្លើយកាត់តែម្ដងគាត់និយាយកាត់តែម្ដងគាត់ថាពោល ប៉ូលអៃរៀនសោតច្រើនពេកឥឡូវរៀនសោតរហូតដល់លើបាត់ហើយរហូតដល់ລັບបាត់ហើយរហូតដល់វិញស្មារតីបាត់ហើយគាត់បញ្ចេញអកัปអកិរិយាឆ្លើយមិនសំរម្យមិនសុភាពទូបីចំណុចបណ្ដាជនក៏ដោយបើនេះខ្ញុំចង់អើលោកបងប្អូនអោកគ្នាមើលរបៀបឆ្លើយតបរបស់លោកពូលវិញខតទី25លោកពូលឆ្លើយតបថាសូមជម្រាបអាចអាដាមភេសទុស គាត់ថាសូមជម្រាបអៃអាដាម Phistus ខ្ញុំបាទមិនមែនវង្វេងស្មារតីទេផ្ទុយទៅវិញខ្ញុំបាទនិយាយដោយពាក្យពេចន៍មានន័យត្រឹមត្រូវពេលដែលគាត់និយាយគេកាត់សម្ដីគាត់យ៉ាងឆ្លើយជាទីបំផុតប៉ុន្តែពេលដែលគាត់ឆ្លើយតបគាត់ឆ្លើយតបដោយការគោរពគាត់ឆ្លើយតបដោយភាពសុភាពរាបសារជាទីបំផុត ហើយបើយើងអានអត្ថបទកម្ពីនេះនៅក្នុងខទី27 26 27យើងឃើញថាលោកពលបានរៃរ៉ាប់យ៉ាងសុភាពជាទីបំផុតនៅខទី28ពេលដែលគាត់ឆ្លើយតបនៅមុខប្របាទអូគ្រីប៉ាប្របាទអូគ្រីប៉ាមានរាជច ्ञ អង្កាទៅកាន់លោកពលថានៅតែបន្តិចទៀតអ្នកមុខជាធ្វើឲ្យខ្ញុំខ្លាយទៅជាគ្រឹះបុរាណឲ្យគាត់ចង់និយាយថាចេះ ព្រះបពលឯងនៅនិយាយរបៀបនឹងនិយាយតែបន្តិចទៀតខ្ញុំក៏ទទួលព្រះ يسوع គ្រីស្ទខ្ញុំក៏ដើរតាមព្រះ يسوع គ្រីស្ទដូចបពលឯងដែរប្របាទអូគ្រីប៉ាបានឃើញពីរបៀបដែលលោកបពលឆ្លើយតបនៅក្នុងស្ថានភាពមួយដែលគេឆ្លើយតបមកកាន់គាត់ដែលមើងងាយគាត់គេឆ្លើយតបគាត់ចេញពីឋានៈមួយដែលអួតបំផោងដោយវារកពស់ប៉ុន្តែគាត់ឆ្លើយតបទៅកាន់គេវិញដោយចិត្តសុភាពរៀបសារ អើលោកបងប្អូនដឹងទេចិត្តសុភាពរៀបសារបង្ហាញអំពីសេចក្តីស្រឡាញ់ហើយសេចក្តីស្រឡាញ់របស់យើងនឹងធ្វើឲ្យអ្នកដតីផ្សេងទៀតចង់កែប្រែចិត្តគំនិតចិត្តស្រឡាញ់របៀបដែលយើងឆ្លើយតបដោយចិត្តស្រឡាញ់នឹងនាំឲ្យអ្នកដតីទៀតផ្លាស់ប្រែដោយវិជ្ជមានអេមែននៅក្នុងសភូម1កូរិនថូសចំពុកទី4ខទី7តើមានអ្វីដែលធ្វើឲ្យអ្នកប្រសើរជាងអ្នកអតីតទៀតទៀត អអ្វីអ្វីដែលអ្នកមានគឺសុទ្ធតែបានទទួលពីព្រះជាម្ចាស់ទេតើបើអ្នកបានទទួលពីព្រះអង្គដូច្នេះហើយដោយម្តេចបានជាអ្នកអួតខ្លួនធ្វើហាក់ដូចជាមិនមែនមកពីព្រះអង្គទៅវិញប្រសិនបើអ្វីៗទាំងអស់អ្នកមានចំណេះប្រាជ្ញាដែលអ្នកមានរូបរាងដែលអ្នកមានអ្វីៗទាំងអស់ដែលអ្នកមានមកពីព្រះអង្គហើយចាំបាច់អួតបំពងធ្វើអី លោកពោក៏កំពុងតបង្រៀនគ្រឹះបរិស័ទនៅក្នុងទីក្រុង Corinthos អយុលពីអត្តន័យនៃសេចក្តីស្រឡាញ់ប៉ុន្តែគាត់ក៏បានបញ្យលអំពីសត្រូវនៃសេចក្តីស្រឡាញ់លោកពោបង្រៀនគេថាអ្វីរបស់ទាំងអស់មកពីព្រះជាម្ចាស់ប្រសិនបើអ្វីរបស់ទាំងអស់ដែលយើងមានមកពីព្រះជាម្ចាស់យើងអត់ចាំបាច់អួតប៉ុន្តែយើងប្រើប្រាស់អ្វីរបស់ទាំងអស់ដែលយើងមានដែលមកពីព្រះជាម្ចាស់នោះសរសើរដល់កាព្រះអង្គវិញ Amen ន້ອງនងសភៅអេផសូជំពូក2ខតទី10ព្រះអងសងគរបងប្អូនដោយសារព្រះគុណតាមរយៈជំនឿការសងគរមិនមែនកើតមកពីបងប្អូនទេគឺមកពីព្រះអំណាចធានរបស់ព្រះជាម្ចាស់ហើយក៏មិនមែនមកពីមនុស្សដែលប្រព្រឹត្តអំពើល្អដែរតែដើម្បីកំឲ្យនារាម្នាក់អួតខ្លួនបានសូមស្ដាប់ខតទី10យើងជាស្នាមព្រះហោះដែលព្រះជាម្ចាស់បានបង្កើតមកក្នុងអង្គព្រះគ្រីស្ទយេស៊ូដើម្បីឲ្យយើងប្រព្រឹត្តអំពើល្អ ដែលប្រអងបានបំរុងទុកជាមុនសម្រាប់យើងប្រព្រឹត្តតាមអស់លោកបងប្អូនទាំងអស់គ្នាព្រះអង្គជាព្រះដែលបានបង្កើតអស់លោកអ្នកបងប្អូនឲ្យនឹងខ្ញុំព្រះអង្គគឺជាព្រះដែលបានបង្កើតយើងមកដោយស្នាមប្រហះរបស់ព្រះអង្គតក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានស្គាល់យើងមុនពេលយើងកើតនៅក្នុងផ្ទៃមាតាតទៅទៀតហើយព្រះអង្គគបប្រហារតីព្រះអង្គមានអំណរនៅក្នុងព្រះតី ក្នុងការដែលមានវត្តមានរបស់យើងឈរនៅលើផែនដីនេះហើយព្រះអង្គមានប្របន្ទូលថាព្រះអង្គគម្រោងការដ៏អស្ចារ្យដែលតុបបំរុងសម្រាប់យើងរួចជាស្រេចដើម្បីឲ្យយើងប្រព្រឹត្តតាមបើព្រះអង្គជានេះដែលផ្ដល់ឲ្យអវ័យវ័យទាំងអស់មកកាន់ជីវិតរបស់យើងបើព្រះអង្គជានេះដែលរៀបចំអវ័យវ័យទាំងអស់ដែលយើងត្រូវមានហេតុអីយើងចាំបាច់រសនៅដោយអសន្តិសុខនៅក្នុងជីវិតរបស់យើងដែលនាំមកនៅមាន អកប្បកិរិយាដូចជាឬក៏អំពើដូចជាការចំណាយឈាននេះការវាឫកខ្ពស់ជីវិតដែលរស់នៅដោយអួតបំផោងនោះយើងអាចរស់នៅប្រកបតដោយសេចក្តីស្រឡាញ់វិញនៅពេលដែលយើងដឹងយ៉ាងច្បាស់ថាអ្វីៗដែលយើងមាននេះគឺដើម្បីសរសើរតម្កើងព្រះអង្គ Amen រូបរាងលក្ខណៈលោកអ្នកបងប្អូនក្នុងព្រះគម្ពីរបញ្ញាចៃថាព្រះអង្គគបប្រហាតីព្រះអង្គគបប្រហាតី នឹងសក់របស់លោកអ្នកបងប្អូនព្រះអង្គគបប្រហារតីនឹងពណ៌សម្បល់លោកអ្នកបងប្អូនព្រះអង្គគបប្រហារតីទីតាំងដែលលោកអ្នកបងប្អូនរស់នៅក្នុងព្រះអង្គពីបានចែកណាព្រះអង្គសកលដែនដីដែលយើងនឹងកើតមកព្រះអង្គសកលព្រំដែនដែលយើងនឹងឆព្រះអង្គគបប្រហារតីនឹងលោកអ្នកបងប្អូនហើយព្រះអង្គមានគម្រោងការដ៏អស្ចារអាចជួយលោកអ្នកបងប្អូនបានសេចក្តីស្រឡាញ់ដែលមកពីព្រះអង្គនឹងនាំឲ្យយើងខ្លាយទៅជាមនុស្សដែលនឹងនាំអ្នកដតីផ្សេងទៀត ចូលមកកាន់ជីវិតរបស់យើងសេចក្តីស្រឡាញ់ដែលមាននៅក្នុងព្រះអង្គដែលព្រះអង្គបានដាក់នៅក្នុងយើងដើម្បីបង្ហាញតាមរយៈយើងទៅកាន់អ្នកដទៃនិងជួយឲ្យយើងខ្ល ਾਇ តជាមនុស្សដែលចេះបន្តៀបខ្លួននៅពេលដែលយើងចេះបន្តៀបខ្លួនយើងនឹងទទួលប្រាពរពីមនុស្សដែលមានព្រះអំណោយទានផ្សេងផ្សេងពីគ្នាដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់ពួកគេនៅពេលដែលគេបន្តៀបខ្លួនគេនឹងទទួលប្រាពរចេញពីយើងផងដែរ ហើយពេលយើងបន្តៀបខ្លួនយើងត្រូវព្រះពរពីពួកគេផងដែរអេមែនដូច្នេះព្រះអង្គគ្រប់ប្រតិយើងឆ្លាញ់គ្នាទៅវិញទៅមកឲ្យយើងຮູ້នៅដោយប្រព្រឹត្តចំពោះគ្នាទៅវិញទៅមកដោយចិត្តសុភាពរៀបសាអេមែនហើយសូមអនុញ្ញាតឲ្យចៅនៃភៀបចំណែនឈ្នាននេះឬចៅនៃភៀបវិញ្ញាណខ្ពស់ឬក៏ចៅនៃភៀបអួតបំផោងនេះ ចូលមកលួចជោគវាសនាចេញពីជីវិតរបស់លោកអ្នកបងប្អូនហើយនិងខ្ញុំខ្ញុំហៅសកម្មភាពទាំង3នេះឬលក្ខណៈទាំង3នេះថាជាចៅពីព្រោះចៅវាមកលួចបំផ្លាញហើយសម្លាប់ព្រះអម្ចាស់ជាសេចក្តីស្រឡាញ់ព្រះអង្ៀងមកដើម្បីយើងមានជីវិតហើយជាជីវិតដែលរសនៅអស់កាលជនិតអេមែនបែចិអស់លោកបងប្អូនមួយចំនួននិយាយថាបែលោកគ្រូខ្ញុំត្រូវរងអំពើឈ្នាននេះ២ឆ្នាំដតី លោកគ្រូខ្ញុំត <tosweg> ្រូវបានគេប្រមាថមើលងាយលោកគ្រូខ្ញុំត្រូវបានគេជន់ឈ្លីខ្ញុំរងនៅរាល់គ្រប់ទាំងអង្គទាំងបីនេះដោយអយុធធរជាទីបំផុតខ្ញុំអានអត្ថបទកពីមួយជួនលោកអ្នកបងប្អូនក្នុងសភកិច្ចការដដែលជំពូកទី7ខទី9បានចែងថាចេះពួកបព្វកបរស់មានចិត្តចរណែនគ្នានេះនឹងលោកយូសាបក៏លោកលោក ឲ្យគេនំតើធ្វើជាខ្ញុំបំរើនៅស្រុកអេស៊ីបគាត់រងអង្គើអយុធធម៌បំផុតនៅក្នុងជីវិតរបស់គាត់ខទី10ប៉ុន្តែសូមប្រាប់គ្នាទៅវិញទៅមកថាប៉ុន្តែព្រះជាម្ចាស់គង់នៅជាមួយលោកប្រអងបានរំដោះโลกឲ្យរួចផុតពីទុក្ខเวทនียទាំងប៉ុន្មានប្រអងប្រទានឲ្យโลกមានប្រាជ្ញាវៀងវៃនិងគបប្រហារតី ព្រះចៅផារ៉ោនជាស្ដេចស្រុកអេហ្ស៊ីបព្រះចៅផារ៉ោនបានតែងតាំងកូនឲ្យគ្រប់គ្រងស្រុកអេហ្ស៊ីបនិងត្រួតត្រាព្រះរាជាវង្សទាំងមូលផងខ្ញុំសូមលោកអ្នកបងប្អូនអោកនីបិទ្ធភ្នែកមួយផ្លេតឲ្យពិចារណាមួយខ្ញុំតើមានស្អីគេដែលបងអរអាចធ្វើបាននៅក្នុងជីវិតលោកអ្នកបងប្អូនមិនថាយើងរងភាពអយុត្តិធម៌ដោយសារការចំណាយឈ្នាននេះ ដោយអ្នកដតីប្រមាតមើងងាយដោយអ្នកដតីសង្កត់ជីជាន់ក៏ដោយក្នុងព្រះពីបានចែកថាព្រះអង្គគង់នៅជាមួយលោកអ្នកបងប្អូនទាំងអស់គ្នាចំឡាយដែលលោកអ្នកបងប្អូនត្រូវមានគឺព្រះអង្គនឹងគង់នៅជាមួយព្រះអង្គនឹងប្រទៀននៅគណិតនៅប្រាជ្ញាទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាតន្ទឹមគ្នានេះផងដែរខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានធ្វើកិច្ចការមួយដែលសំខាន់ ពីព្រោះខ្ញុំដឹងថានៅពេលដែលលោកអ្នកបងប្អូនធ្វើកិច្ចការទាំងអស់នេះលោកអ្នកបងប្អូននឹងធ្វើដោយរស់នៅនៅពេលដែលលោកអ្នកបងប្អូនធ្វើកិច្ចការទាំងអស់នេះលោកអ្នកបងប្អូននឹងរស់នៅប្រកបទៅដោយសេរីភាពរស់នៅប្រកបទៅដោយសេចក្តីស្រឡាញ់ទោះបីជាអ្នកដែលធ្វើខុសធ្វើទាស់ចំពោះយើងក៏យើងអាចនៅបង្រៀនសេចក្តីស្រឡាញ់ដែលព្រះអង្គបានដាក់យ៉ាងបរិបូរណ៍ហូរហៀរក្នុងជីវិតរបស់យើងទៅកាន់បុគ្គលនោះដែរខ្ញុំសូមឲ្យលោកបងប្អូនបានយកទឹកតំពាំងបៃជូហើយនឹងនំប៉ាំង ក្នុងប្រកបពីបានចែកថាព្រះអង្គបានបញ្ជាឲ្យពួកសិស្សរបស់ព្រះអង្គបានធ្វើពិធីនេះដើម្បីរំលឹកទៅដល់ព្រះអង្គព្រះកាយរបស់ព្រះអង្គត្រូវបានខ្ទេចខ្ទាំត្រូវបានគេវាយដំព្រះអង្គអនុញ្ញាតឲ្យគេវាយដំមិនគេមានសិទ្ធវាយដំពីពួកព្រះអង្គអត់មានកំហុសក្នុងការឲ្យគេវាយដំព្រះអង្គឯងប៉ិនព្រះអង្គបានយកកំហុសនេះពីលោកអ្នកបងប្អូនឲ្យនឹងខ្ញុំ ដាក់លើប្រកាយរបស់ព្រះអង្គឲ្យគេវាយដំហើយព្រះអង្គបានប្រាប់ពួកសិស្សថាធ្វើពិធីនេះធ្វើកិច្ចការមួយនេះដែលខ្ញុំកំពុងតែធ្វើជាមួយអ្នកដើម្បីនឹកចាំពីខ្ញុំព្រះយេស៊ូវគ្រីស្ទព្រះអង្គបានទទួលរងរាល់គ្រប់ទាំងអំពើដែលអយុត្តិធម៌នៅក្នុងព្រះជនរបស់ព្រះអង្គព្រះអង្គអនុញ្ញាតឲ្យគេមើងងាយឲ្យគេបន្ទាបបន្ថោកព្រះអង្គ ឲ្យគេធ្វើគុត់ប្រអងដើម្បីលួសលោកអ្នកបងប្អូនឲ្យនឹងខ្ញុំដើម្បីលួសរាល់គ្រប់ទាំងមនុស្សជាតិដែលរស់នៅលើផែនដីឲ្យរួចចេញផុតពីថ្លៃនៃអំពើបាបដើម្បីឲ្យគេរួចផុតចេញពីថ្លៃនៃបណ្ដាសាផ្សេងផ្សេងនិងចំណងនៃភាពអយុត្តិធម៌ផ្សេងផ្សេងនៅក្នុងជីវិតរបស់ពួកគេពេលដែលប្រអងសុគត់នៅលើជើងឆ្កាងពងបានមានព្រះបន្ទូលថាចេះ អព្រះបៃតាអត់ទោសឲ្យពួកគេត្បិតពួកគេអត់ដឹងថាពួកគេកំពុងតែធ្វើអ្វីនៅថ្ងៃនេះខ្ញុំសូមអរលោកអ្នកបងប្អូនទាំងអស់គ្នាបានអត់ទោសដល់អ្នកដែលឈ្នាននេះចរណែនមកកាន់លោកអ្នកបងប្អូនខ្ញុំសូមអរលោកបងប្អូនបានអត់ទោសទៅដល់អ្នកដែលមាក់ងាយអ្នកដែលបានបង្ហាញអត្តចរិតនៃការអ៊ុតបំផោងនៃការវេរាក្រពុះឲ្យជន់ឆ្លីកិត្តិយុសរបស់លោកអ្នកអត់ទោសឲ្យពួកគេ ដើម្បីឲ្យយើងរស់នៅពុទ្ធពេញតដោយសេចក្តីស្រឡាញ់រស់នៅពុទ្ធពេញតដោយសេរីភាពដែលព្រះគ្រីស្ទបានបង់ថ្លៃរួចហើយព្រះអង្គបានបង់ថ្លៃយើងចេញផុតពីកម្មចេញផុតពីអន្តៈទាំងអស់រួចហើយឥឡូវយើងមានសេរីភាពសូមបានទទួលយកនំប៉័ងនេះហើយរួមចិត្តអធិដ្ឋានជាមួយខ្ញុំសូមលើកនំប៉័ងឡើងឲ្យទទួលទៀន បេតានៃទូបង្គំប្រំម្ចាស់គុណអអព្រគុណព្រះអង្គក្នុងព្រះអង្គពីបັນចែកថាដោយស្ថាស្នាមរបូសរបស់លោកយើងបានជាសះស្បើយបងម្ចាស់ជាព្រះគុណប្រកាសថាមិនមែនគ្រាន់តែស្្នាមរបូសមិនមែនគ្រាន់តែគ្រប់ទាំងជំងឺគ្រប់ទាំងមេរោគដែលមាននៅលើរូបកាយប៉ុន្តែស្្នាមរបូសដែលមាននៅក្នុងអារម្មណ៍របស់យើងស្្នាមរបូសដែលមាននៅក្នុងផ្លូវចិត្តរបស់យើង កូនប្រកាសថាយើងក៏បានជាសះស្បើយកូនទាំងអស់គ្នាក៏បានជាសះស្បើយរួចផុតពីស្នាមរបួសទាំងអស់នោះផងដែរហើយកូនប្រកាសដោយក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទអាមែនក្នុងព្រះគម្ពីរប័ណ្ចាញថាបន្ទាប់មកព្រះអង្គធ្វើដរដ ael ព្រះអង្គបានយកសាទំពេងបៃជູ່មកកាន់ហើយព្រះអង្គបានចែកទៅដល់ពួកសះ បងថានេះជាតំណាងនៃព្រះលោហិតរបស់ខ្ញុំដែលនឹងហូរសម្រាប់អ្នករាល់គ្នាដោយសារតែស្នាមដោយសារតែព្រះលោហិតរបស់ព្រះអង្គបានហូរដោយសារតែព្រះអង្គអនុញ្ញាតឲ្យគេចាក់ទម្លុះព្រះអង្គដោយសារព្រះអង្គអនុញ្ញាតឲ្យគេវាយដំព្រះអង្គដើម្បីដោះដូរជាផោនៅថ្លៃនៃអំពើបាបនៅថ្ងៃនេះខ្ញុំប្រកាសជាមួយនឹងលោកអ្នកបងប្អូនថា យើងជាមនុស្សរស់នៅដែលពុះពេញដោយសេរីភាពហើយយើងទទួលពិធីនេះដោយអ្នកកិត្តដោយអ្នកចាំអំពីអ្វីដែលព្រះអង្គបានសង្គ្រោះយើងឲ្យមានសេរីភាពរួចហើយហើយយើងទទួលយកសេរីភាពនៅថ្ងៃនេះដោយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមទទួលទានទឹកតំពាំងបីយូបេដានៃទូបង្គំប្រមាចា គុណអពរគុណទ្រង់ប្រោសម្ចាស់ហើយសម្រាប់សេចក្តីស្រឡាញ់ដ៏លឹះលប់ដែលព្រះអង្គបានប្រទានមកដល់យើងរាល់គ្នាម្នាក់ម្នាក់ប្រោសម្ចាស់បេដានៃទូបង្គំគុណប្រកាសតាទូបង្គំទាំងអស់គ្នាប្រោសម្ចាស់ហើយដែលជាបុតិដារបស់ព្រះអង្គប្រោសម្ចាស់យើងនឹងរសនៅប្រកបទៅដោយសេចក្តីស្រឡាញ់ដែលมอบពីព្រះអង្គប្រោសម្ចាស់ហើយតបិតសេចក្តីស្រឡាញ់នឹងកសាងគ្នាទៅវិញទៅមកព្រោះឲ្យសូមប្រទានដល់យើងនូវគុណណិតនូវប្រាជ្ញា ដើម្បីយើងចេះបង្ហាញសេចក្តីស្រឡាញ់នេះទៅកាន់ក្រុមគ្រួសារទៅកាន់មិត្តភ័ក្តិទៅកាន់បងប្អូនសាច់ញាតិរបស់យើងប្រងម្ចាស់ហើយគន់ប្រកាសថាតាមរយៈការដែលយើងបង្ហាញសេចក្តីស្រឡាញ់នេះប្រងម្ចាស់ហើយអ្នកតីទាំងអស់នោះដែលនៅក្បែរយើងម្នាក់ម្នាក់នឹងទទួលយកសេចក្តីស្រឡាញ់របស់ព្រះអង្គផ្ទាល់ប្រងម្ចាស់ហើយគន់សូមអអព្រះគុណទ្រង់ប្រងម្ចាស់សូមប្រងម្ចាស់ជាព្រះបាត់ដឹកនាំកូនម្នាក់ម្នាក់ ឲ្យរសនៅក្នុងមេគីដ៏សុចរិតរបស់ព្រះអង្គហើយคลายទៅជាអ្នកដែលផ្ដល់សេចក្តីស្រឡាញ់របស់ព្រះអង្គទៅដល់អ្នកដទៃផ្សេងទៀតហើយគន់អធិដ្ឋានហើយគន់ប្រកាសដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែន